ខ្ញុំមានជំនឿជឿជាក់លើអំណាចនិងបារមីរបស់ព្រះជាម្ចាស់និងស្នេហាទ្រង់អស់ពីដួងចិត្តខ្ញុំសូមសម្ដែងអំណរគុណនិងដឹងគុណយ៉ាងជ្រាលជ្រៅដល់ព្រះជាម្ចាស់អ្នកអាចហៅឈ្មោះទ្រង់ចំដូចជាព្រះពុទ្ធឬព្រះសិវាដែលទ្រង់តែងប្រទានពរតាមជួយទ្រទ្រង់តាមមើលថែការពារដោយនូវក្តីមេត្តាករុណាដល់ខ្ញុំគ្រប់ពេលអំណរគុណដល់ទ្រង់ដែលតែងផ្ដល់ឱវាទដឹកដៃបំភ្លឺផ្លូវដល់ជីវិតខ្ញុំតរៀងមកសូមក្រាបថ្វាយបង្គំគម្រប់ម្ដងថ្វាយបង្គំគម្រប់2ដងនិងថ្វាយបង្គំគម្រប់3ដងបន្ទាប់មកសូមអ្នកនិយាយផ្ទាល់ទៅទ្រង់ថាខ្ញុំព្រះករុណាជ្រះថ្លាបូជាថ្វាយរូបកាយនិងជីវិតដល់ទ្រង់ទុកជាកម្មសិទ្ធិរបស់ទ្រង់ឬក៏ជាអ្នកបម្រើទ្រង់ខ្ញុំព្រះករុណាជ្រះថ្លាបូជាថ្វាយចិត្តគំនិតអារម្មណ៍ទស្សនៈការយល់ដឹងទោះរយៈជ្រៅទោះល្អអាក្រក់ទោះខ្មៅសទោះកុសលអកុសលទោះមានបាបឬមានបុណ្យទោះកើតទុក្ខឬសប្បាយរីករាយទោះកំហឹងឬមេត្តាអាណិតអាសូរខ្ញុំព្រះអង្គប្រមូលរឿងរ៉ាវជំពាក់វៈវិនក្នុងចិត្តវិលវល់កំពុងប្រឈមមុខលើកប្រមូលដាក់ជើងពៀនថ្វាយដល់ទ្រង់គ្មានលាក់លៀមឡើយខ្ញុំព្រះករុណាជ្រះថ្លាបូជាថ្វាយរាល់ជំនឿដែលបានដិតដាមជាប់ជំពាក់ទោះល្អអាក្រក់ជំនឿគ្រប់យ៉ាងត្រូវទម្លាក់ដាក់លើព្រះហស្ថជាដង្វាយដល់ទ្រង់ខ្ញុំព្រះករុណាជ្រះថ្លាបូជាថ្វាយបុគ្គលឈ្មោះនិយាយឈ្មោះរបស់អ្នកដែលតែងតែគិតច្រើនខឹងច្រើនភ័យខ្លាចព្រួយបារម្ភឈឺចាប់ពោពេញដោយភ្លើងគំនុំសូមអ្នករៀបរាប់បុគ្គលិកលក្ខណៈរូបអ្នកផ្ទាល់ថ្វាយទ្រង់ដោយតំណាងឲ្យការលាដៃទម្លាក់ថ្វាយទ្រង់ខ្ញុំព្រះករុណាជ្រះថ្លាបូជាថ្វាយប្រវត្តិខ្ញុំព្រះករុណាផ្ទាល់តាំងពីកើតមករហូតដល់ពេលនេះប្រវត្តិឈឺចាប់ខ្លោចផ្សាប្រវត្តិមានភ័ព្វប្រវត្តិសុខសាន្តគ្រប់យ៉ាងត្រូវបើកបង្ហាញនិងលើកថ្វាយគ្មានសេះសល់ឡើយបើសិនជាខ្ញុំព្រះករុណាធ្វើនៅកំហុសណាមួយតាមកាយតាមចិត្តដឹងក្តីពុំដឹងក្តីឬប្រវត្តិទទួលការបៀតបៀនពីនរណាក្តីសូមលើកប្រវត្តិថ្វាយទ្រង់ទាំងអស់ទាំងស្រុងខ្ញុំព្រះករុណាជ្រះថ្លាបូជាថ្វាយកម្មពីវេរាដែលខ្ញុំព្រះករុណាមានពីអតីតជាតិនិងក្នុងជាតិនេះខ្ញុំព្រះករុណាបានជ្រះថ្លាបូជាថ្វាយទ្រង់អស់រលីងគ្មានសេះសល់ពុំបានលាក់លៀមពុំសំចៃទុកដាក់ឡើយតែបើព្រះអង្គចាស់ទ្រង់តតឆ្វេងយល់ឃើញថានៅមានសេះសល់ចន្លោះចំណុចណាសូមទ្រង់មេត្តាទទួលយកបន្ថែមឲ្យអស់រលីងទទេឲ្យស្អាតផូរផង់ឲ្យបរិសុទ្ធសុខសន្តិភាពសុខសន្តិភាពសុខសន្តិភាពបរមសុខសូមអ្នកតាំងនៅទីនេះសោយទឹកអមฤតស្ងប់ស្ងាត់ត្រជាក់ត្រជុំបរមសុខមួយសន្ទុះ
អ្នកអាចនឹងសម្ដែងអំណរគុណដល់ទ្រង់ដែលបើកឱកាសឲ្យអ្នកបានជួបផ្ទាល់នឹងទ្រង់បានទទួលសន្តោសប្រណីសុខសាន្តកក់ក្ដៅពន់ពេកហើយសូមឧទ្ទិសផ្សាយមេត្តាធម៌ដល់មនុស្សសត្វលើភពផែនដីយើងនោះសូមឲ្យសព្វសត្វបានរួចរំដោះចាកចេញពីភាពងងឹតទៅពន្លឺសូមឲ្យសព្វសត្វបានរួចរំដោះចាកចេញពីអវិជ្ជាទៅជាមានវិជ្ជាប្រាជ្ញាភ្លឺថ្លាសូមឲ្យមនុស្សសត្វបានរួចរំដោះចាកផុតទុក្ខព្រួយទៅដល់សុខសន្តិភាពជានីសុខភាពល្អបរិបូរណ៍សូមឲ្យមនុស្សសត្វបានរួចរំដោះពីវាលវដ្តសង្សារទៅកាន់ពុទ្ធធាតុអមតធាតុពិភពលែងកើតស្លាប់ភពព្រះនិព្វានតទៅទៀត